Audio Jungle. ចាសម្រាប់ការញ៉ាំជាមួយនឹង Inatel គឺស្រួលមែនទែនគ្រាន់តែកូនហើយយើងញ៉ាំជាមួយនឹង Inatel នេះរាល់ថ្ងៃមួយកញ្ចប់មុនគេចាសបងប្អូនទាំងអស់គ្នាទទួលបានសុខភាពស្រីយើងកាយរបស់យើងរឹងមាំហើយជួយឲ្យស្បែករបស់យើងភ្លឺតឹងណែនបាត់រលោងហើយបងប្អូនទាំងអស់គ្នា Inatel មិនមែនត្រឹមតែរសជាតិឆ្ងាញ់ទេសម្រាប់សុខភាពវិញគឺល្អបំផុតណាបងប្អូនណាបងប្អូនញ៉ាំហើយទានបានទទួលបានសុខភាពរឹងមាំចាសទាំងអស់គ្នាអូខេញ៉ាំជាមួយខ្ញុំឆ្ងាញ់មែនតើបងប្អូនទាំងអស់គ្នាសាក់ញ៉ាំទាំងអស់គ្នាជាមួយខ្ញុំហើយទទួលបានសុខភាពរឹងមាំ